ពាក់ព័ន្ធជាមួយនឹងឧបទ្ទហេតុដែលបានកើតឡើងនៃការក្លាប់រថយន្តដឹកអាស៊ីតស៊ុលហ្វូរិកចំនួន30តោននៅក្នុងប្រទេសឡាវប្រហែលថ្ងៃមុននេះខាងក្រសួងធនធានទឹកបានប្រកាសថាបញ្ហានេះក្រសួងក៏បានដឹងដែរហើយមានការតាមដានស្អិតជាមួយនឹងខាងប្រទេសថៃក៏ដូចជាខាងគណៈកម្មការឬក៏អគ្គលេខាធិការដ្ឋាននៃគណៈកម្មការនៃទន្លេមេគង្គដើម្បីពិនិត្យមើលថាតើទឹកទន្លេមេគង្គគឺមានបញ្ហាពាក់ព័ន្ធជាមួយនឹងការហាញនៅមានជាតិពុលឬក៏មានជាតិគីមីពុលឬក៏បង្កនៅគ្រោះថ្នាក់ឬក៏យ៉ាងណានៅតាមខ្សែទឹកនៃទន្លេមេគង្គហើយប្រហែលថ្ងៃមុននេះមានការលើកឡើងថាខាងលេខាធិការដ្ឋានទន្លេមេគង្គនេះមិនទាន់រកឃើញថានៅប្រទេសឡាវនៅក្នុងខេត្តលួងប្របាងនោះគឺកន្លែងដែលបង្កហេតុនោះគឺមិនមានគ្រោះថ្នាក់ទេគឺមិនមានប៉ះពាល់ទៅដល់គុណភាពប៉ុន្តែយ៉ាងណាក៏ដោយនៅក្នុងសារព័ត៌មានមួយក៏ធ្លាប់បានលើកថានៅកន្លែងដែលកពប់នៅអាស៊ីតស៊ុលហ្វូរិកនេះគឺមានត្រីងាប់ច្រើនបើទោះបីជាលេខាធិការឋាននេះប្រកាសផ្ទុយយ៉ាងណាក៏ដោយហើយប្រហែលថ្ងៃបន្ទាប់មកទៀតគឺនៅប្រទេសថៃក៏មានការភ្ញាក់ផ្អើលថាពួកគេនឹងពមៀនចំពោះប្រជាជនដែលរស់នៅតាមដងទន្លេមេគង្គចំនួន7ខេត្តដោយហាមប៉ះពាល់ទឹកឬក៏ប្រើប្រាស់ទឹកទន្លេមេគង្គដែលនៅពេលមានការកពប់អាស៊ីតស៊ុលហ្វូរិកដែលសម្បូរទៅដោយគីមីពុលធ្ងន់ធ្ងរនោះគឺមិនទាន់ឲ្យធ្វើអីនោះទេដោយឡែកនៅក្នុងពេលថ្មីៗនេះគឺនៅក្នុងថ្ងៃទី9ខែមេសាក្រសួងបរិស្ថានរបស់ប្រទេសកម្ពុជាក៏បានប្រកាសថាក្រុមមន្ត្រីបច្ចេកទេសរបស់ក្រសួងបាននឹងកំពុងតែតាមដានអំពីស្ថានភាពគុណភាពទឹកទន្លេនៅជាពិសេសគឺតំបន់រ៉ាមសានៅក្នុងខេត្តស្ទឹងត្រែងករណីឧបទ្ទវហេតុនៃការក្លាប់រថយន្តដឹកអាស៊ីតស៊ុលហ្វូរិកប្រមាណជា30តោននៅក្នុងប្រទេសឡាវនោះផងដែរក្រសួងបរិស្ថានបានជម្រាបកាលពីថ្ងៃទី3ខែមេសាឆ្នាំ2024កន្លងទៅគឺមានឧបទ្ទហេតុនៃការក្លាប់រថយន្តដឹកអាស៊ីតស៊ុលហ្វូរិកនៅភូមិសាងខំក្នុងខេត្តលួងប្របាងនៃប្រទេសឡាវដែលបណ្ដាលឲ្យមានការលិចធ្លាយនៃអាស៊ីតស៊ុលហ្វូរិកប្រមាណជា30តោនធ្លាក់ចូលទៅស្ទឹងណាំខាន់ដែលស្ទឹងនេះបានហូរចូលទន្លេមេគង្គត្រង់ចំណុចទីក្រុងលួងប្របាងហើយមានចម្ងាយប្រមាណជា1370គីឡូម៉ែត្រពីព្រំប្រទល់កម្ពុជានៃប្រទេសឡាវក្រសួងបានបញ្ជាក់ការឆ្លើយតបចំពោះគ្រោះឧបទ្ទវហេតុនេះនៅខាងក្រសួងបរិស្ថានបានធ្វើការយកចិត្តទុកដាក់នៅក្នុងអាទិភាពខ្ពស់ដោយបានចាត់ក្រុមការងារជំនាញចុះទៅធ្វើការត្រួតពិនិត្យស្ថានភាពគុណភាពទឹកទន្លេមេគង្គនៅតាមតំបន់ព្រំដែនជាប់ប្រទេសឡាវនិងយកសំណាក់ទឹកមកធ្វើការវិភាគតាមដានជាប្រចាំនិងបានចាត់មន្ត្រីនៅប្រចាំការតាមដានស្ថានភាពគុណភាពទឹកទន្លេមេគង្គ
ជាពិសេសគឺនៅតំបន់រ៉ាមសានៅក្នុងខេត្តស្ទឹងត្រែងនៅក្នុងប្រទេសកម្ពុជាយើងនេះទន្ទឹមនឹងនេះដែរក្រសួងបានសហការជាមួយនឹងក្រសួងស្ថាប័នពាក់ព័ន្ធតាមរយៈជន្តការដែលមានស្រាប់រវាងប្រទេសទាំងពីរតាមរយៈគណៈកម្មាធិការជាតិទូលីមេគង្គកម្ពុជាដើម្បីតាមដាននិងផ្លាស់ប្ដូរព័ត៌មានដែលពាក់ព័ន្ធទៅនឹងករណីខាងលើនេះនឹងធ្វើការជូនដំណឹងជាសាធារណៈចំពោះការវិវត្តណាមួយស្ដីអំពីស្ថានភាពគុណភាពទឹកនៃទន្លេមេគង្គនេះជាបន្តទៅទៀតសូមបញ្ជាក់ថាក្រសួងធនធានទឹកជូនដំណឹងបន្ទាប់ពីអាស៊ីត30តោនបានហូរចូលទន្លេមេគង្គនៅក្នុងប្រទេសឡាវក្រសួងធនធានទឹកនិងឧតុនិយមរបស់កម្ពុជាកាលពីថ្ងៃ8មេសាឆ្នាំ2024កន្លងទៅនេះក៏ធ្លាប់បានចេញសេចក្តីជូនដំណឹងអំពីឧបទ្ទវហេតុនៃការលិចធ្លាយសារធាតុគីមីចូលទៅក្នុងស្ទឹងណាំខាន់នៃដងទន្លេមេគង្គនៅក្នុងប្រទេសឡាវនោះដែរដោយកម្ពុជាបានទទួលនៅព័ត៌មានបឋមពីលេខាធិការដ្ឋានគណៈកម្មាធិការទន្លេមេគង្គជម្រាបមកប្រទេសជាសមាជិកគណៈកម្មាធិការទន្លេមេគង្គអំពីឧបទ្ទវហេតុនៃការលិចធ្លាយចូលទៅក្នុងស្ទឹងណាំខាន់ស្ថិតនៅក្នុងទីក្រុងលួងប្របាងនៃខេត្តលួងប្របាងប្រទេសឡាវដែលបណ្ដាលមកអំពីឧបទ្ទវហេតុនៃការក្លាប់រថយន្តដឹកសារធាតុគីមីនៅភូមិសាងខំក្នុងខេត្តលួងប្របាងកាលពីថ្ងៃទី3ខែមេសាឆ្នាំ2024កន្លងទៅនេះក្រសួងធនធានទឹកនិងឧតុនិយមបន្តថាស្ទឹងណាំខានជាដៃទន្លេមេគង្គបានហូរចាក់ចូលទន្លេមេគង្គត្រង់ចំណុចទីក្រុងលួងប្របាងហើយមានចម្ងាយពីព្រំប្រទល់កម្ពុជាឡាវដល់ទៅទីនោះប្រមាណ1370គីឡូម៉ែត្រខាងលើទីក្រុងប៉ាក់សេប្រមាណជា1220គីឡូម៉ែត្រនិងខាងលើរដ្ឋធានីវៀងចន្ទប្រមាណ500គីឡូម៉ែត្រនៅខាងក្រោមទីក្រុងលួងប្របាងចម្ងាយប្រមាណ120គីឡូម៉ែត្រមានទំនប់វារីអគ្គិសនីសាយាបូរីនៅដងទន្លេមេគង្គនោះដែរតាមការជូនដំណឹងអំពីលេខាធិការដ្ឋានគណៈកម្មការទន្លេមេគង្គសារធាតុគីមីដែលកំពប់នោះគឺជាអាស៊ីតស៊ុលហ្វូរិកដែលមានបរិមាណសរុបប្រមាណជា30តោនតែហូរចូលទឹកគឺមិនមែនទាំងអស់នោះទេករណីនេះនាយកដ្ឋានបរិស្ថានឡាវបានសហការជាមួយនឹងការិយាល័យក្រុងលួងប្របាងអនុវត្តវិធានការត្រួតពិនិត្យដើម្បីឆ្លើយតបទៅនឹងស្ថានភាពខាងលើនេះក្រសួងធនធានទឹកនិងឧតុនិយមបញ្ជាក់ថាដោយសារតែការចាត់វិធានការរបស់អាជ្ញាធរនឹងផ្នែកជំនាញពាក់ព័ន្ធរបស់ប្រទេសឡាវនឹងដោយផ្អែកទៅលើលទ្ធផលនៃការចុះពិនិត្យអង្កេតជាក់ស្ដែងដោយលេខាធិការដ្ឋានគណៈកម្មការទន្លេមេគង្គនិងស្ថាប័នជំនាញពាក់ព័ន្ធរបស់ឡាវកាលពីថ្ងៃទី7ខែមេសា2024កន្លងទៅនេះក៏បានបង្ហាញថាពុំមានផលប៉ះពាល់ទៅដល់គុណភាពនៃស្ទឹងណាំខាន់និងទន្លេមេគង្គដែលបង្កឡើងឲ្យឧបទ្ទវហេតុនៃការក្លាប់រថយន្តដឹកសារធាតុគីមីនោះទេលេខាធិការដ្ឋានគណៈកម្មការទន្លេមេគង្គបាននឹងកំពុងតែសហការជាមួយភាគីពាក់ព័ន្ធដើម្បីពិនិត្យតាមដានវិយតម្លៃជាបន្តដើម្បីធានាទៅដល់កិច្ចការពីបរិស្ថាននិងសុខភាពសាធារណៈរបស់ប្រជាពលរដ្ឋនៅតាមដងទន្លេមេគង្គនេះក្រសួងធនធានទឹកនិងឧតុនិយមនិងគណៈកម្មការទន្លេមេគង្គកម្ពុជាបាននឹងកំពុងតែយកចិត្តទុកដាក់ខ្ពស់អំពីផលប៉ះពាល់ដែលអាចកើតមានអំពីករណីឧបទ្ទវហេតុខាងលើមកលើគុណភាពទឹកនៃទន្លេមេគង្គក្នុងប្រទេសកម្ពុជា
នឹងធ្វើការជូនដំណឹងក្នុងករណីចាំបាច់បន្ថែមទៅទៀតនេះគឺជាព័ត៌មានបន្ថែមពាក់ព័ន្ធនឹងការវិវត្តឬក៏គេហៅបច្ចុប្បន្នភាពនៃការបាត់ទៅហេតុទៅក្នុងការក្លាប់រថយន្តហើយក៏ធ្លាយនៅអាស៊ីតដែលផ្ទុកទៅដោយជាតិពុលឬក៏ហៅគីមីពុលដែលនៅក្នុងប្រទេសឡាវនោះក៏គេឃើញមានងាប់ត្រីដែរប៉ុន្តែខាងគណៈកម្មការទន្លេមេគង្គក៏ដូចជាស្ថាប័នកម្ពុជាដែលបានសហការជាមួយនេះក៏បានធ្វើការពិនិត្យទឹកនៅខេត្តស្ទឹងត្រែងផងដែរប៉ុន្តែរបាយការណ៍ដែលទទួលបាននោះគឺមិនទាន់បង្ហាញច្បាស់ថាវាយ៉ាងម៉េចវាប៉ះពាល់ធ្ងន់ធ្ងរឬក៏យ៉ាងណាប៉ុន្តែនៅពេលដែលមានការប្រកាសកាលពីថ្ងៃទី7របស់ខាងលេខាធិការដ្ឋានរបស់ទន្លេមេគង្គនោះថាมันមានការប៉ះពាល់ធ្ងន់ធ្ងររឿងនេះគឺជារឿងនៅតែបន្តនៅការសង្ស័យហើយក៏មិនប្រឡែងដៃដែរទាំងខាងគណៈកម្មការទាំងខាងប្រទេសឡាវហើយក្នុងនោះក៏ប្រទេសថៃនេះក៏កំពុងតែស្វិតស្វាញផងដែរពីព្រោះថាទន្លេមេគង្គនេះបើយើងពិនិត្យទៅលើខ្សែទឹកគឺប្រទេសឡាវគឺស្ថិតនៅខ្សែទឹកខាងលើរបស់យើងបន្ទាប់មកគឺប្រទេសថៃហើយប្រទេសថៃនេះក៏ធ្លាក់មកខាងកម្ពុជាយើងដែរអញ្ចឹងមុននឹងដល់កម្ពុជាក៏ធ្លាក់ចូលទៅក្នុងប្រទេសថៃដែរហើយថៃនេះក៏ពងតែស្វះស្វែងភ្ញាក់ផ្អើលការចាប់អារម្មណ៍ខ្លាំងណាស់គឺទោះបីជាក្នុងពេលបច្ចុប្បន្ននេះมันទាន់រកឃើញអំពីផលវិបាកនៃឥទ្ធិពលរបស់សារធាតុអាស៊ីតស៊ុលហ្វូរិកដែលផ្ទុកទៅដោយជាតិគីមីពុលនេះទាន់បង្កនៅរបាយការណ៍ណាមួយឲ្យឃើញថាមានការប៉ះពាល់ទៅដល់អាយុជីវិតរបស់មនុស្សនៅឡើយយ៉ាងណាក៏ដោយក៏គេមានការហាមការដែលប្រើប្រាស់ទឹកនេះជាប្រចាំផងដែរគឺមិនមែនទាល់តែមានបញ្ហាគ្រោះថ្នាក់បានហាមប្រជាជនមិនឲ្យប្រើប្រាស់ឬក៏ប៉ះពាល់នោះទេពីព្រោះថាយើងមិនដឹងថាសារធាតុពុលឬក៏អាស៊ីតស៊ុលហ្វូរិកនេះវាបង្កឡើងដោយប៉ះពាល់ទៅលើសុខភាពភ្លាមៗឬក៏នៅក្នុងពេលយូរអង្វែងណាមួយដូច្នេះហើយដើម្បីជៀសវាងកុំឲ្យមានការសោកស្ដាយណាមួយគួរតែខាងគណៈកម្មការនៃទន្លេមេគង្គនេះគឺគួរតែចេញនូវការប្រកាសការហាមណាមួយនៅក្នុងការប្រើប្រាស់ទឹកទាំងការងូតទាំងការហូបទាំងការយកទៅប្រើប្រាស់ផ្សេងៗរួមទាំងសត្វពាហនៈដែរពីព្រោះថាបើសិនជាវាមិនទាន់ប៉ះពាល់ប្រតិកម្មភ្លាមៗវាអាចនឹងប៉ះពាល់យូរអង្វែងដូចជាវិទ្យុសកម្មតែធ្លាប់មាននៅប្រទេសជប៉ុនដែលធ្លាយចេញពីរោងចក្រនុយក្លេអ៊ែរនោះវាគឺជារឿងមួយដែលពេលខ្លះក៏មានការបារម្ភដូចជាប្រទេសចិនជាដើមទោះបីជាមានការបន្សុទ្ធអំពីរោងចក្ររបស់ប្រទេសជប៉ុនហើយនឹងមានការត្រួតពិនិត្យទីខាងផ្នែកនុយក្លេអ៊ែររបស់អង្គការសហប្រជាជាតិយ៉ាងណាក៏ដោយហើយប្រកាសថាមិនមានគ្រោះថ្នាក់នៅក្នុងពេលបច្ចុប្បន្ននៅការដែលមនុស្សដែលអាចហូបត្រីអីជាដើមក៏ប្រទេសចិនហ្នឹងมันមានទំនុកចិត្តហើយក្នុងនោះក៏មានកូរ៉េខាងត្បូងខ្លះដែរដែលបានប្រកាសដោយឡែកនៅក្នុងបញ្ហានេះគេមិនទាន់ទទួលបាននៅការប្រកាសជាសាធារណៈអំពីក្រមមន្ត្រីអន្តរជាតិឬក៏ក្រមនៃទឹកស្អាតរបស់ខាងលេខាធិការឋានទន្លេមេគង្គដើម្បីដាក់បំរាមជាទូទៅមិនមែនកំណត់តែទៅលើប្រទេសមួយទេ